OK ថ្ងៃនេះនេះមិនមែនខ្សែទេអឺសសនេះប្រវែងប្រហែលជា15ម៉ែត្រខ្ញុំឲ្យមើលសិនថាវាជាអីនេះមើលមានអ្នកស្គាល់ទេ OK 15ម៉ែត្រអត់មានតទេមិនមែនជាខ្សែទេអានេះគេហៅថាវល្លិផ្ដៅវល្លិផ្ដៅវែងនៅពេលវាចាស់ទៅឬក៏យើងសកបន្លាសបកវាចេញទៅគឺនៅសល់គឺនៅសល់អញ្ចឹងនៅសល់បដូលវាសល់បដូលវាគឺស្វិតណាតែនេះវាវល្លិអញ្ចឹងវែងខ្ញុំសកយកមកទៅយកដាក់ធ្វើស្នួរហាកៅអៅប្រវែងហើយជាង5 10ម៉ែត្របងប្អូនឃើញទេវែងវែងមែនទែនគាត់ដើមដូងនឹងមួយជុំទៀតអញ្ចឹងបើយើងមើលទៅវែងមែនទែនវែងដល់នោះវែងនេះហៅវល្លិផ្ដៅសូមបញ្ជាក់ម្ដងទៀតហៅវល្លិផ្ដៅខ្ញុំថតដើមឲ្យមើល។